បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងបាទម៉ាក Nissan Frontier ឆ្នាំ2005ប៉ុង1បងប្អូនបាទពណ៌ទឹកមាសប្រភេទឡានម្ចាស់ដើមបងប្អូនទិញពីម្ចាស់ដើមផ្ទាល់ហើយឡាននេះថ្មីបងប្អូនអើយអត់បុកអត់ប៉ះទេសាច់ដែកទឹកថ្នាំអីនៅសៀនមួយជុំបាទហើយបាទខ្ញុំលេងតែមហើយខ្ញុំដាក់កាងបាទកាងដែកខាងលើណាតុបតែងបន្ថែមឲ្យបងប្អូនមកមើលគឺពេញចិត្តហ្មងហើយសម្រាប់ឡានគឺម៉ាស៊ីនប្រអប់លេខគឺអេមបងប្អូនអេមជិះស្រួលឡាននេះព្រោះឡានក៏ជិះលក្ខណៈគ្រួសារធម្មតាមិនមែនជាឡានដឹកអីថាអាចថាត្រុតត្រោមឡានទេណាបងប្អូនបាទនេះខាងក្នុងបងប្អូនខាងក្នុងក្នុងថ្មីបងប្អូនអើយក្នុងថ្មីនិយាយទៅម្ចាស់មុនក៏ថែបាទមានស្រោមពូកស្រោមអីមួយឈុតបាទបងប្អូនយកទៅគឺមិនបាច់ចំណាយលុយតបតែងអីទៀតទេបាទនេះខាងក្នុងបងប្អូនក្នុងនេះខាងក្រោយបាទថ្មីបងប្អូនអើយថ្មីបងប្អូនមកមើលផ្ទាល់គឺដឹងថាដកចិត្តហើយឡាននេះបាទបាទអញ្ជើញបងប្អូនទៅមើលបាទប្លុកម៉ាស៊ីនបាទទឹកថ្នាំវិញគឺបងប្អូនអើយគឺស្អាតណាស់បាទនេះភ្លើងគុជបងប្អូនបាទដំឡើងភ្លើងគុជឲ្យស្រេចស្រួលក្នុងការបើកបរពេលយប់បងប្អូនបាទមើលផ្លូវច្បាស់ល្អសុវត្ថិភាពបងប្អូនបាទហើយឡាននេះគឺខ្ញុំទិញពីម្ចាស់ដើមផ្ទាល់បងប្អូនបាទនេះប្លុកម៉ាស៊ីនប្លុកម៉ាស៊ីនបងប្អូនអើយខ្ចីហ៎ចៅខ្យងអីគឺដល់កហើយឡាននេះនិយាយទៅឡានស្អាតថាស្អាតឡានប៉ះថាប៉ះបងប្អូនបាទអត់លាក់ទេបាទតែឡាននេះវាវាថ្មីមែនវាអត់មានបុកមានប៉ះអញ្ចឹងក៏ប្រាប់បងប្អូនតាមនឹងទៅអញ្ចឹងណាបាទបាទនេះកលុកកលៀតបងប្អូនបាទបងប្អូនមើលទៅបាទវាចាប់អារម្មណ៍អាចមកមើលផ្ទាល់បានបាទទីតាំងខេត្តសៀមរាបបងប្អូនបាទបាទនេះឈ្នន់ជន់ហើយអ៊ីណុកដៃទ្វារអ៊ីណុកកញ្ចក់សងខាងបាទតូទឹកបាទ UV ទៅទៅឡាននេះគឺរៀបចំឲ្យអស់បងប្អូនបាទបាទសបកកង់ឲ្យនៅថាមកប្រើបានមួយរយៈធំទៀតបងប្អូនបាទនេះអញ្ជើញមកបាតក្រោមបងប្អូនបាតក្រោមខ្ចីណាស់បងប្អូនអើយបាតក្រោមបាទខ្ចីដូចឡានកោះកែអញ្ចឹង បាទអត់មានពុកច្រេះទេបាតក្រោមកង់សាគូអីគឺនៅទាំងអស់បាទបងប្អូនចាប់អារម្មណ៍អាចតាក់ទងបានបងប្អូនបាទអរគុណ។